អាឡុក ជាងដល់នេះហើយលើកឡើង បាទនេះអាឡុកមួយនេះវាជាប់នៅអាឡុកមួយនេះនេះអាឡុកក្នុងនេះ PG 60បាន84គីឡូញូតុននេះញ៉ាំចូលវិញចឹងអានោះវារើអត់រួចទេ បាទបើឡើងកើតតែវាជាប់ OK មករត់ពីនេះទៅចូលទៅក្រោមទូ អានោះវាចូលទៅខាងក្រោមតោងជាមួយនឹងខាតើ ពីក្រោមទូឡើងមកវិញចូលជាមួយនឹងម៉ូទ័រ OK ចូលមួយម៉ូទ័រវិញពីម៉ូទ័រចុះទៅចូលជាមួយនឹង counterweight OK ចូលមួយ counterweight ហើយឡុកជាមួយ អញ្ចឹងកតុយផោះ SCM គឺនៅអូនៅ អានេះចុងក្រោយវិញ នៅតែនេះជាចុងក្រោយគេចាកតុយមកខ្សែទៀត ហ្នឹង អូអានេះសោះវែងហ៎ នេះ spare មកដល់ពេលហើយ អូ OK OK អានេះគេមាន spec គេឲ្យបញ្ញាថាទុកគេពេលប្រហែលនេះនេះ មាន អានេះទុកចូលខ្ទង់បាយមកទឹកហ្នឹងទឹកមកទឹកកន្លះនេះ90 mm ហ៎អញ្ចឹងថាខ្ទង់បាយជាមួយទឹកចុះអូអូបាទនេះចដើ service lift អឺតើតើមកនេះគឺអឺវាជា support for SCM SCM មកវា suspend traction media អឺសម្រាប់អឺអានេះអាចទ្រទម្ងន់បាន56គីឡូញូតុនអញ្ចឹងទាំងអស់មាន4អញ្ចឹងសម្រាប់អា load នេះគឺវា lock បែបនេះអឺទុកស្រួលមកស្រួល lock បែបនេះចានេះមកគឺថាយើងដល់ពេលនេះគឺមាន SCM ហ្នឹងដាក់ចូលហើយគឺ lock បែបហ្នឹងហើយអឺនៅខាងលើនេះគឺយើងអាច lock បានមួយទៀតអញ្ចឹងសម្រាប់នេះចំនួនវា2តោនអញ្ចឹងมันមាន14ចរាខាងនោះខាងនោះយើងមានតែ2ទេអញ្ចឹងអាហ្នឹងគឺចុះទៅខាងក្រោមកវត្តចូលក្នុងអឺខាខាលេខហើយបន្តមកនៅលើ motor នេះអញ្ចឹងកតុយខ្សែគឺមាននៅខាង final fix នេះមួយហើយជាមួយនឹងខាងនេះមួយអញ្ចឹងវានឹងកវត្តជាមួយនឹង counterweight ចាប់ជាមួយនឹង counterweight អញ្ចឹងកតុយខ្សែគឺនៅលើនោះទាំងអស់កតុយ SCM ណាអញ្ចឹងឲ្យចាប់នៅលើនោះទាំងអស់ជារួមគឺបែបនេះអានេះជាប្រភេទ machine room លេអឺ model 5500នេះ machine លើជានេះគឺជាប្រភេទអឺ rail របស់យើងគឺវា export ឡើងអញ្ចឹងតែម្ដងហើយសម្រាប់កតុយខ្សែរបស់ ACM ហ្នឹងគឺនៅពេលដែល lock គឺវាគាត់ទុក90 mm តាម standard របស់ Schindler ណាអញ្ចឹងអត់ច្បាប់យកមកភាកតែម្ដងទេអញ្ចឹងមានប៉ុណ្្នឹងអរគុណបាទនេះ locker របស់ SCM មកពី suspend traction media អញ្ចឹងកវ៉ាត់ចូលមកដល់គឺបើថាឡើងកវ៉ាត់ឡើងមកលើនេះហើយចុះទៅវិញចុះចេញតាមនេះអញ្ចឹងវា more safety មែនទែនហើយតែទៅនឹង spring នេះគឺក៏មាន lock មួយទៀតដែរ lock វាចេះអត់ឲ្យរើទៅណាទេហើយរបស់នេះគឺអឺទាញចូលក្រោមគឺអត់ទៅទេអញ្ចឹងបើសិនថាចង់កាន់តែចង់ដោះមានតែ push វាឡើង stop ហើយបើនេះចេញបាន push វាឡើងនេះចឹងសម្រាប់ load គឺ56គីឡូម៉ែត្រមួយគ្នាអឺសម្រាប់ model model 5500ផុស Schindler អានេះជា system ផុស Schindler ចរាយន្តផ្សេងអត់មានទេអឺ model system SCM ហ្នឹង